បើសិនជាគ្នាយើងអត់ដឹងទេកាលពីប្រហែលថ្ងៃមុនគឺ Minecraft បាន live នៅវីដេអូមួយហើយ live នឹងផងដែរក៏បានភ្ជាប់មកនៅការ update មួយចំនួនផងដែរអញ្ចឹងបើសិនជាអ្នកមើលដល់ចប់ក៏បានដឹងទៅបើសិនជាអ្នកមិនមើលដល់ចប់ដូចខ្ញុំក៏អត់បានដឹងទៅតែមូលហេតុដែលខ្ញុំបានដឹងនោះគឺខ្ញុំដឹងមកតាមគេដែរអញ្ចឹងក៏ខ្ញុំមកធ្វើវីដេអូនេះចែកជូនបងប្អូនដែលអត់បានដឹងទៅឲ្យបានដឹងទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកការ update ចំនួន3ធំដែល Minecraft ត្រៀមទម្លាក់មកឲ្យ player Minecraft លេងអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ការបកស្រាយរបស់ខ្ញុំទាំងអស់គ្នាអញ្ចឹង player Minecraft ទាំងអស់គ្នាគឺប្រកាសជាដឹងហើយ Minecraft គឺធ្លាប់ update របស់ជាច្រើនខ្លាំងមែនទែនដូចជា Ally ចេះហោះពេញមេឃហើយយករបស់ឲ្យយើងវិញហ្នឹងឯង Sniffer ចេះហិតដីហិតចោហិតឡើងចេញគ្រាប់ជីមកហើយមួយទៀតអីគេមឹកភ្លឺនៅក្នុងទឹកយើងអាចកាប់យកអាចវាដើម្បីយកទៅបិទជាងភ្លឺនៅពេលយប់បានបាទអញ្ចឹងខ្ញុំសួរថារបស់ទាំងអស់ហ្នឹងយើងអាចយកធ្វើអីគេបានខ្លះគឺវាពិតជានេះខ្លាំងមែនតើខ្ញុំមកចង់និយាយទេអ្នកគ្នាអាចកាត់ខ្លួនឯងបានប៉ុន្តែទីបំផុត Minecraft គឺពិតជាបានទម្លាក់នៅការអាប់ដេតថ្មីមួយដ៏ធំខ្លាំងមែនតើជាពិសេស player Bedrock គឺពិតជាពេញចិត្តខ្លាំងមែនតើអញ្ចឹងចង់ដឹងថាការអាប់ដេតទាំងអស់នោះគឺមានអ្វីខ្លះចូលទៅស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាមិនស្ដាប់ទេខ្ញុំអ្នកនិយាយប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងការអាប់ដេតទី1ដែល Minecraft ត្រៀមនឹងទម្លាក់មកហើយគឺជាការអាប់ដេតមួយដែល player Minecraft គ្រប់រូបទន្ទឹងរង់ចាំខ្លាំងមែនទែនជាពិសេសគឺ player Bedrock គឺ Minecraft បានតម្លាក់នៅ graphic ថ្មីដែលមានឈ្មោះថា Vibrate Visual អ្នកគ្នាអាចមើលបានអក្សរនៅខាងលើហើយអ្នកគ្នាកុំភ័យថានៅពេលដែលតម្លាក់មកគឺអ្នកគ្នាអាចទៅលេង graphic ចាបានគឺកុំភ័យគេមានប៊ីតុងបិទបើករបស់គេបាទអ្នកគ្នាចង់ទៅលេង graphic មួយណាក៏បានដែរស្រេចចិត្តអញ្ចឹងយើងឥឡូវនិយាយដូចច្រឡំវល់មិនទេខានចូលខាននិយាយយូរមិនតាទៅចេញវីដេអូសោះបាទតែឥឡូវយើងចូលទៅកាន់ការអាប់ដេតទី2ឥឡូវយើងចូលមកដល់ការអាប់ដេតទី2ក៏វាពិតជាលយផងដែរអញ្ចឹងបើសិនជាអ្នកគ្នាធ្វើដំណើរនៅតំបន់ខ្សែសូសែនៅក្នុង Nether អ្នកគ្នានឹងឃើញក្រុងឆ្អឹងមួយហើយនៅក្នុងក្រុងឆ្អឹងហ្នឹងគឺមានប្លុកមួយដែលប្លុកហ្នឹងផងដែរគឺជាកូន Gas ហើយខ្ញុំអត់ដឹងថាវាស្លាប់មួយក៏មិនទេហើយវាមានឈ្មោះថា Dry Gas អញ្ចឹងអ្នកគ្នាចូលទៅដល់អ្នកគ្នាអាចយកអីក៏បានដែរយកទៅកាប់វាទុកនៅក្នុងខ្លួនរបស់អ្នកទាំងអស់គ្នាហើយអ្នកគ្នាធ្វើដំណើរទៅកាន់ភព overworld ដែលជាភពធម្មតាយើងវិញហ្នឹងហើយបន្ទាប់មកយើងរកកន្លែងណាមួយដែលសមរម្យអ្នកគ្នាទុកវានៅលើហ្នឹងទៅប៉ុន្តែឈប់អ្នកគ្នាយកទឹកយកមកត្រាំវាទុកវាប្រហែលថ្ងៃចោល50ថ្ងៃ50ភ្លៀងហ្នឹងទៅគឺអ្នកគ្នានឹងបានកូនកាហ្វមួយដ៏សែនខ្ជូតហើយវាគឺពិតជាមានប្រយោជន៍ខ្លាំងមែនទែនមកដល់យើងគឺអ្នកគ្នាអាចយក snowball យកទៅបញ្ចុកវាដូចធម្មតាដូចសត្វទូទៅហើយពេលអ្នកគ្នាបញ្ចុកដល់កម្រិតមួយគឺវានឹងខ្លាចទៅជាមេកាហ្វមួយដ៏ធំហើយអ្នកគ្នាអាចជិះវាបានគឺពិតជាលយខ្លាំងមែនទែនហើយ shader គឺយើងអាចក្រាស់ចេះគឺវាស្រួលខ្លាំងមែនទែនគឺ shader វាគឺស្រួលក្រាស់នោះទេហើយវានៅមានអត្ថប្រយោជន៍ជាច្រើនទេគឺអ្នកគ្នាអាចជិះជាមួយនឹងមិត្តភ័ក្តិអ្នកទាំងអស់គ្នាបានចំនួន3នាក់បន្ថែមទៀតទាំងអ្នកនរគ្នាគឺ4នាក់ហើយប៉ុន្តែពីនោះទៅទៀតអ្នកគ្នាអាចជិះវាដើម្បីទៅបៀលបានគឺវាពិតជាលយខ្លាំងមែនតើអញ្ចឹងចង់និយាយថាគឺវាសឹងល្អជាងស្លាបទៀតហើយគឺវាពិតជាលយខ្លាំងមែនតើចាឥឡូវយើងចូលដល់ការ update ទី3ក៏វាលយផងដែរអញ្ចឹងបើសិនជាអ្នកគ្នាកន្លែងមើលនៅកន្លែង experience អ្នកគ្នានឹងឃើញប៊ីតុង2អញ្ចឹងបើសិនជាប៊ីតុង2នឹងនៅចិត្តគ្នាអ្នកគ្នាដើរទៅត្រង់ទៅក៏អ្នកគ្នាដើរទៅត្រង់ទៅគឺឃើញមិត្តភ័ក្តិអ្នកទាំងអស់គ្នាហើយអញ្ចឹងអានឹងដូចជាកន្លែងសម្គាល់ទិសដៅរវាងអ្នកទាំងអស់គ្នានិងមិត្តភ័ក្តិអ្នកទាំងអស់គ្នាអញ្ចឹងហើយកុំភ័យអ្នកលេងនៅក្នុង server កុំភ័យខ្លាចថាគេមក red back គេមកលួចមើលយើងងូតទឹកស្រាតខោយអ្នកគ្នាកុំភ័យគឺគេមានប៊ីតុងបិទបើករបស់គេទេអូខេអ្នកគ្នាឥឡូវវីដេអូរបស់យើងក៏ឈានដល់ទីបញ្ចប់ផងដែរហើយវីដេអូការដែលរបស់ហ្គេម Minecraft មួយនេះគឺខ្ញុំយកមកពី YouTube channel របស់ហ្គេម Minecraft អញ្ចឹងគឺខ្ញុំអត់បានធ្វើផ្ទាល់ទេដោយសារតែវាអត់ទាន់ចេញមកចឹងបើសិនជាខ្ញុំនិយាយអីលើលួរមួយក៏ខុសឆ្គងត្រង់ប្រការណាមួយសូមអ្នកនរគ្នាអធិស្ឋានខន្តីអភ័យទោសផងចឹងពីខ្ញុំបាលីខាងសូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ